بسم الله الرحمن الرحيم. الحمد لله الحمد لله رب العالمين، ولا عدوان إلا على الظالمين. وأشهد أن لا إله إلا الله وحده لا شريك له، وأشهد أن محمدا عبده ورسوله. اللهم صل وسلم وبارك على نبينا محمد وعلى آله وصحبه أجمعين. أما بعد، السلام عليكم ورحمة الله تعالى وبركاته. Mohon muslim tamah jiti serlan. Nam mien masalah moi chumnuon tae to nam panha zakat fitrah. Nu khu somnu dai suot tha ta ke a yo zakat fitrah pi tamon moi chlong tamon moi ban dai rue ko ot. Rue ko pi prate moi tae prate moi ban dai rue ko ot. Rue jeung aich nigi phasa moi tiet tha ba san che neak zakat fitrah mchach zakat fitrah neu tamon moi ta kot aich banchun zakat fitrah robos kot tae tamon phseing ban dai rue ko ot. ឬក៏ពីប្រទេសមួយទៅប្រទេសមួយទៀតបានដែរឬក៏អត់នេះគឺជាមសាឡាដែលយើងតែងតែសួរគ្នាទៅវិញទៅមកដើម្បីបញ្ជាក់ថាតើវាអាចធ្វើបានឬក៏អត់ត្រង់ចំណុចនេះអ៊ុលម៉ាបានឯកភាពគ្នាស្ទើរតែគ្រប់ត្រង់ថាយើងអាចបដូរឬក៏យើងអាចនាំយកសកម្មភាពត្រាស់របស់បុគ្គលម្នាក់ឬជាពីតំបន់មួយទៅតំបន់មួយបានឬពីប្រទេសមួយទៅប្រទេសមួយបានប្រសិនបាទនៅតំបន់ដែលម្ចាស់សកម្មភាពត្រាស់នេះគាត់ឃើញថាតំបន់របស់គាត់ដែលកំពុងតែរស់នៅហើយដែលគាត់ដល់ពេលវេលាត្រូវហូតសកម្មនេះជាតំបន់អ្នកសម្បូរទៅដោយអ្នកដែលមានសកម្មភាពត្រាស់ហើយអ្នកដែលទទួលសកម្មភាពត្រាស់ឬក៏មានសិទ្ធិទទួលសកម្មភាពត្រាស់នោះគឺមានចំនួនតិចអញ្ចឹងគាត់មើលមកភូមិស្រុករបស់គាត់ឬក៏តំបន់ណាមួយវាមានតម្រូវការជាងកន្លែងដែលគាត់កំពុងតែស្នាក់នៅឬក៏កន្លែងដែលគាត់កំពុងតែធ្វើការអញ្ចឹងគាត់អាចចង់ចែករំលែកនេះដល់អ្នកដែលតម្រូវការជាងអញ្ចឹងគាត់ចែករំលែកមកគាត់យកមកគាត់ផ្ញើមកឬក៏គាត់ផ្ទេរសិទ្ធឲ្យយកសកម្មភាពត្រាស់របស់គាត់នេះទៅចែកចាយតំបន់ដែលគាត់ឃើញថាវាតម្រូវការជាងកន្លែងដែលគាត់ស្នាក់នៅអញ្ចឹងនេះគឺជាមេសារៈមួយដែលអ៊ុលម៉ាបានឯកភាពនេះថាมันជាបញ្ហាទេមានន័យថាអនុញ្ញាតដូចជាមានការលើកឡើងដូចជាក្នុងនេះគឺមានមាតាបិបាហានាហ្វីយ៉ាម៉ាលីគីយ៉ាហើយនៅរីវ៉ាយ៉ាត់អ៊ីម៉ាមអាហ្មាត់ដូចជាដែរវាជាការជំរឹះរបស់សៃគុលអ៊ីស្លាមអ៊ីបន់តៃមីយ៉ាហើយអ៊ុលម៉ាមូអាសរ៉ាហ៍របស់យើងគឺប៊ិនបាសរ៉ាហ៊ីម៉ាហ៊ុលឡោះហើយនឹងសាហ្វៃមីនរ៉ាហ៊ីម៉ាហ៊ុលឡោះជាមីអាអញ្ចឹងអ្នកទាំងអស់នេះគឺឯកភាពគ្នាថាអាចយកសកម្មពីតំបន់មួយទៅតំបន់មួយបានបើសិនជាយើងឃើញថាជាតម្រូវការចាំបាច់ប៉ុន្តែតែគាត់បានលើកឡើងជាការអាចយកទៅបានប៉ុន្តែអ្វីដែលជាការណាសិហាត់ដំបងរបស់គាត់របស់ពួកគាត់គឺគាត់លើកឡើងថាជាការត្រឹមត្រូវបំផុតគឺបុគ្គលណានៅកន្លែងណាដល់ពេលដែលចប់សកម្មគឺគាត់បីចែកទៅតំបន់នោះទៅលើអ្នកដែលមានសិទ្ធិទទួលប៉ុន្តែបើតម្រូវការមើលឃើញថាវាជាតម្រូវការច្រើនជាងកន្លែងផ្សេងតម្រូវការច្រើនជាងដោយតែលើកឡើងខាងដើមអានឹងបានអនុញ្ញាតឲ្យឬក៏អាចយកទៅបានអំណះអំណាងរបស់ពួកគាត់គឺគាត់លើកឡើងនៅបន្ទូលរបស់អល់ឡោះស៊ូបហានតាឡាដែលអល់ឡោះបានរំលឹកនៅក្នុងសូរ៉ាហ៍តូបាអាយ៉ាទី60បិស្មិលឡាហ៍រ៉ាហ្មានរ៉ាហ៊ីមអ៊ីនម៉ាស ṣ ដាកាតុលលិលហ្វូកូរ៉ាអ៊ីវ៉ាលម៉ាសាគីនវ៉ាលអាមីលីនអាឡៃហាوالمؤلفة قلوبهم وفي الرقاب والغارمين وفي سبيل الله وابن السبيل فريضة من الله والله عليم حكيم មានន័យថាពិតប្រាកដណាស់ការសតកការសតកកន្លែងនេះគឺសំដៅទៅលើការហ្សាកាតលុយកាក់ហ្សាកាតហ្វីត្រាស់គឺដូចគ្នាគឺសម្រាប់អ្នកដែលក្រីក្រខ្វះខាតវ៉ាន់ម៉ាសាគីនិងអ្នកក្រីក្រوالعاملين عليها នឹងអ្នកដែលថ្នាក់ដឹកនាំតែងតាំងឲ្យដើរប្រមូលហ្សាកាតគឺគាត់មានសិទ្ធិទទួលចំណែកខ្លះនៃហ្សាកាត والمؤلفة قلوبهم ហើយនឹងអ្នកដែលមានចិត្តទទួលយកសាសនាឥស្លាមថ្មីថ្មោង وفي الرقاب ហើយនឹងអ្នកដែលចង់រំដោះខ្លួនពីភាពជាទាសករឲ្យមានសេរីភាពមានន័យថាខ្ញុំបម្រើគេដាច់ខ្លាយគឺគាត់មានសិទ្ធិទទួលហ្សាកាតហើយលោកអាចដោះខ្លួនរបស់គាត់ចេញផុតអំពីភាពជាទេសកគេវលករីមីណាហើយនឹងអ្នកដែលជពាក់បំដល់គេក៏មានសិទ្ធិទទួលដែរវាហ្វីសាវីលីឡាហើយនឹងអ្នកដែលលះបង់គ្រួសារលះបង់កម្លាំងកាយចិត្តដើម្បីបុព្វហេតុអល់ឡោះតស៊ូក្នុងបុព្វហេតុរបស់អល់ឡោះជាម្ចាស់
وبنسابيل هاي نن نه داي داي سبيان اها ធ្វើ ដំណើរ ផត ផត មាន អស់ លុយ អកាស داي سبيان اها ចឹង ទាំង អស់ នេះ អល់ឡោះ ថា ហ្វារី ដល់ តា មាន អល់ឡោះ វា ជា កតបកិច្ច ដល់ អល់ឡោះ សុបហាន តាឡា ត្រង់ បាន ដាក់ មក والله عليم حكيم ហើយ ត្រង់ ហើយ អល់ឡោះ ជា ម្ចាស់ មហា សែន ដឹង និង មហា សែន មាន កតិបណ្ឌិត ឆ្លាត វិញ វិញ បំផត ចឹង គាត់ បាន បក ស្រាយ ថា យក ទៅ តាម បន្ទូល របស់ អល់ឡោះ សុបហាន តាឡា ជា ម្ចាស់ ត្រង់ មិន បាន កំណត់ ទី តាំង ដើម្បី ចេញ សកាត់ ពី ត្រាស់ ទេ តែ ផ្ទុយ ទៅ វិញ ត្រង់ បាន កំណត់ សមាសភាព ដែល ទទួល ដែល មាន សិទ្ធិ ទទួល សកាត់ សកាត់ ទាំង អស់ សកាត់ ពី ត្រាស់ ក្រៃ សកាត់ លើ កាក់ ឬ ក៏ សម្ភារៈ ផ្សេងៗ ក្រៃ អញ្ចឹង ទោះ បី ជា នៅ តំបន់ ណា ក៏ដោយ ឲ្យ តែ ជា សមាសភាព នេះ គឺ មាន សិទ្ធិ ទទួល ទាំង អស់ ជាង ការ លើក ឡើង របស់ ពួក គាត់ គឺ ថា មិន មាន អី មួយ ដែល ត្រូវ ហាម ទេ ព្រោះ យើង មិន បាន ធ្វើ ខុស ឬ ក៏ ឲ្យ ទៅ លើ អ្នក ណា ផ្សេង ក្រៅ ពី សមាសភាព ដែរ الله كي مجح بان رمضك نفنم كوبي القرآن إلا جاني هاي جي هاي بحال داي قوان لغ لان هاي نمين أمنا أمنا موي جمدو تيت داي قوان لغ لان فوق داي جان تقوى ني كو بن هاي براب جي تقوى نيتا كا هود زكاة جيان هاي بن جون تا دم بان لان داي جي خوين تا دم رأي كا جيان كو بان داي آوي تاي تي تاng داي جيان نơi نن خوين تا دم رأي كا تيب جيان فوم داي جيان جان آوي رو كو سيخ فمنا داي جيان جان جو تا آوي ចឹង នេះ គឺ ជា មសាឡា មួយ ដែល យើង គិត ថា ជា ការ ដែល តែង តែ មាន សម្រួល សួរ ទៅ វិញ ទៅ មក នៅ ចំណុច មួយ ទៀត ពាក់ព័ន្ធ នឹង បញ្ហា ការ បញ្ជូន សកាត់ ពី តំបន់ មួយ ទៅ តំបន់ មួយ ឬ ក៏ ពី ប្រទេស មួយ ទៅ ប្រទេស មួយ អ្នក ខ្លះ ក៏ សួរ ថា ប្រសិន បើ ជា បង ជា អូន គាត់ ទូរ ស័ព្ទ មក អូន របស់ គាត់ ដែល គាត់ ចង់ ឲ្យ ចេញ សកាត់ ឲ្យ គាត់ ដោយ សារ គាត់ ឃើញ ថា តំបន់ ដែល គាត់ សុខ កំណត់ របស់ គាត់ នឹង គឺ តម្រូវ ការ ជាតិ ពេលខ្លះ អ្នកខ្លះ ក៏ ធ្វើ ការ ប្រទេស ឆ្ងាយ ទៅ ក្រៅ ចឹង ដល់ ថ្ងៃ ចេញ សកាត់ ក៏ ទូរស័ព្ទ មក ថា ជួយ ចេញ សកាត់ ទៅ ត្រាស់ គាត់ ផង សំណួរ ចង់ សួរ ថា តើ សកាត់ ពី ត្រាស់ ដែល គាត់ ត្រូវ ចេញ នេះ អ្នក ដែល ទទួល ទូនាទី ជា វគិល នេះ វគិល នេះ ដែល ទទួល សិទ្ធិ ក្នុង ការ ចេញ សកាត់ នេះ ត្រូវ គិត តម្លៃ ឬ ក៏ ត្រូវ ទិញ អង្ករ តាម ទំហំ នៃ ដែល ចប់ សកាត់ ថា 2 គីឡូ កន្លះ ឬ ក៏ 3 គីឡូ ដោយ ប្រើ ប្រាស់ ថវិកា ក្នុង ស្រុក របស់ យើង ឬ ក៏ ត្រូវ គិត អា លុយ ដាក់ លុយ ចំនួន អង្គរ ឬ ក៏ តម្លៃ នៃ ចំនួន អង្គរ សម្រាប់ ប្រទេស ដែរ បុគ្គល ដែល ម្ចាស់ សកាត់ នោះ ត្រូវ យក នេះ គឺ ជា បញ្ហា ចង់ និយាយ ថា បើ ទិញ អង្គរ ដូច គ្នា ប៉ុន្តែ គាត់ អត់ បាន ផ្ញើ លុយ មក ទេ ឬ ក៏ គាត់ ផ្ញើ លុយ មក ដែរ ប៉ុន្តែ បើ គាត់ ផ្ញើ លុយ មក ធម្មតា ប្រទេស ខ្លះ គឺ បើ ទិញ ទៅ បើ គិត ពី លុយ វិញ វា ថ្លៃ វា អស់ ច្រើន ទៀត យើង ឧទាហរណ៍ ថា បុគ្គល ក៏ ម្នាក់ គាត់ ធ្វើ ការ នៅ ប្រទេស ក្រៅ បើ សិន ជា គាត់ ទិញ អង្គរ នៅ ប្រទេស ដែល គាត់ ចេញ ចប់ សកាត់ នោះ គឺ អស់ $10 ឧទាហរណ៍ តែ បើ សិន ជា មក ប្រទេស របស់ យើង អត់ អស់ ទេ $10 យើង ឧទាហរណ៍ ថា អស់ $5 ពាក់ កណ្ដាល ចាស់ សួរ ថា ទៅ ប្រើ $5 ដើម្បី ទិញ អង្គរ ឲ្យ រួច សកាត់ របស់ គាត់ ឬ ក៏ ប្រើ $10 កន្លែង នេះ គឺ ត្រូវ តែ យក តាម អាសង្ឃ នៃ ប្រទេស ដែល ម្ចាស់ ចប់ សកាត់ ត្រូវ ចេះ បើ គាត់ ចប់ សកាត់ $10 ទៅ ទិញ អង្គរ បាន 2 គីឡូ កន្លះ ឬ ក៏ 3 គីឡូ ដែល គាត់ ចង់ ចេញ អញ្ចឹង បើ ប្រើ អស់ $10 ក៏ ត្រូវ តែ ប្រើ លុយ នេះ $10 ដើម្បី ទិញ អង្គរ នេះ ទោះ បី ជា ទិញ បាន 5 គីឡូ 1 គីឡូ ក៏ ត្រូវ ទិញ អស់ បាន រួច សកាត់ របស់ គាត់ ព្រោះ ពេល នោះ ភារកិច្ច របស់ គាត់ គឺ ត្រូវ តែ ចេញ នៅ កន្លែង ដែល គាត់ ស្នាក់ នៅ ប៉ុន្តែ ដោយ សារ ច្បាប់ យល់ ឃើញ ថា តម្រូវ ការ ជាង អញ្ចឹង មិន អាច ថា តម្រូវ ការ ជាង ហើយ បែរ ទៅ ជា កាត់ ថយ ចំនួន ភារកិច្ច របស់ ខ្លួន គឺ អត់ ត្រូវ ទេ ពេល នេះ ជា កន្លែង នេះ នឹង យល់ ថាបងប្អូន យើង ប្រកាស ជា ស្វាគមន៍ ជា យល់ ចំពោះ មសាឡា នេះ អញ្ចឹង លុយ កាក់ ដែល គេ ប្រើ មក ប្រមាណ ដែល គេ របស់ គេ កប់ សកាត់ ពី ត្រាស់ គឺ ត្រូវ តែ ប្រើ អស់ មិន មែន មាន ន័យ ថា គេ ប្រើ មក គេ ផ្ញើ មក គ្រប់ ចំនួន របស់ គេ ហើយ ដែល ត្រូវ ចាប់ សកាត់ ពី ត្រាស់ ប៉ុន្តែ យើង បែរ ទៅ ជា ប្រើ មួយ ចំនួន ណា នោះ ដើម្បី ឲ្យ គ្រប់ ទាំង អង្គរ បាន 3 គីឡូ ឬ ក៏ 2 គីឡូ កន្លះ ហើយ សល់ ប្រមាណ យើង គិត ថា វា ជា ចំណាយ របស់ យើង សល់ អត់ ទេ ត្រូវ ប្រើ ឲ្យ គ្រប់ របស់ គេ បើ តំបន់ របស់ គេ ប្រើ លុយ ប្រមាណ ទិញ ទៅ យក អានេះ មក ទិញ ជា អង្គរ ហើយ ហូត សកាត់ យក សកាត់ នឹង ទៅ ឲ្យ អ្នក ដែរ ជា សមាសភាព ដល់ អល់ឡោះ ជា ម្ចាស់ បាន ម្ចាស់ ប្រាប់ ចឹង នេះ គឺ ជា មសាឡា មួយ ដែល តាក់ទង នឹង បញ្ហា ដែល យើង តែង តែ មាន ចម្ងល់ គ្រប់ គ្នា ហើយ ឃើញ ថា អ្វី ដែល អ៊ុលឡាម៉ា បាន បក ស្រាយ អាល់ហាំឌូលីលឡាហ នេះ ជា និមាត មួយ ដែល ជា ការ បក ស្រាយ របស់ អ៊ុលឡាម៉ា ដើម្បី ជា ការ ងាយ ស្រួល ហើយ វា ជា តម្រូវ ការ របស់ យើង នៅ ពេល បច្ចុប្បន្ន នេះ ផង ដែរ هذا وصلى النبي الى محمد وعلى اله وصحبه اجمعين السلام عليكم ورحمة الله تعالى وبركاته.